បាទឥឡូវយើងបន្តទៅដល់រំងទី3អញ្ចឹងរំងទី3វិញ្ញាសាទី16យើងគឺសិក្សាអំពីបាទយើងដោះស្រាយសមីការហ្នឹងបាទហើយយើងសិក្សាតម្លៃパរ៉ាម៉ែត្រ M ហ្នឹងបាទអញ្ចឹងប្រធានគេចូលដោះស្រាយនឹងវិភាក្សាសមីការតាមパរ៉ាម៉ែត្រ M បាទគេឲ្យសមីការហ្នឹងមួយមកហើយវាមានパរ៉ាម៉ែត្រ M បាទហើយគេឲ្យយើងនឹងដោះស្រាយឲ្យហើយសិនមក ចាំយើងពិភាក្សាដំណ ্লাই M ដំណ ্লাই パラម៉ែត្រហ្នឹងបាទអញ្ចឹងយើងមើលអានេះយើងដោះស្រ័យទៅលទ្ធផលចុងក្រោយបើវាជាសមីការដឺក្រេទី1យើងមកឲ្យយើងពិភាក្សាតាមនឹងមកណាបើដឺក្រេទី2បាទយើងពិភាក្សាតាមដឺក្រេទី2អញ្ចឹងវាមានវិធីសាស្ត្រដែលយើងអាចពិភាក្សាសមីការដឺក្រេទី1និងដឺក្រេទី2ហ្នឹងបាទសម្រាប់ដំណ ্লাই パラម៉ែត្រឥឡូវយើងមើលដំណោះស្រាយទៅ យើងមើលប្រធានគឺ2កតាឲ្យបាទ2កតាឲ្យ2 m - 1បាទហើយបូកឲ្យ3 mx ដកឲ្យ2 m 3ដកឲ្យដក x ហើយដកឲ្យបាទ2បូកឲ្យ 3m ស្មើ0 អញ្ចឹងយើងពលៀតកន្សោមនេះមកបានពលៀតនេះមកបានអញ្ចឹងយើងពលៀតមកគឺបានតជា4 4m យ៉ាងណា2គុណជាមួយនឹង2បាន4 2គុណជាមួយដក1បានតជាដក2បាន2ម្ដង2ណាបូកឲ្យ3 m mx ដកជាមួយនឹងអានេះ2 2គុណជាមួយនឹង3គឺ6 បាទហ្នឹងបានទៅជា 6m បាទនេះសញ្ញាដកប៉ះសញ្ញាដកទៅជាបូក2 m x ណាបាទហើយយើងគុណសញ្ញាបញ្ចូលទៅបានទៅជា2 - 3 m ស្មើស្មើ0បាទអញ្ចឹងយើងយកតម្លៃ m ដាក់ក្បែរគ្នាក្បែរគ្នាណាបាទ យកតម្លៃ M ដាក់ក្បាលគ្នាបន្ទាប់មកទៀតគឺតម្លៃ MX នេះដាក់ក្បាលគ្នាដែរអញ្ចឹងយើងបាន4 M - 6 M ណាហើយអានេះគឺ -3 3M បាទបន្ទាប់មកទៀតគឺយើងយកតម្លៃ MX នេះបាទដាក់ក្បាលគ្នាអញ្ចឹងយើងបានប្រជា3 MX អានេះគឺបាន2ដងបាទ mx ណាបាទចា៎នេះគឺ -2 ហើយ -2 ឡើងទៅជា- -4 ណាបាទហើយស្មើស្មើ0បាទអញ្ចឹងយើងស៊ីសងវាមកអានេះគឺបាន4ដកឲ្យ6នឹងសល់ -2 -2 ហើយនៅ -3 ឡើងទៅជា -5m អានេះ 3mx បូកឲ្យ 2mx បានទៅជា5 mx ណាហើយដកឲ្យ4ស្មើ0មកអញ្ចឹងយើងអាចបាទយើងអាចទុក 5mx នេះនៅតែវាបន្តមកទៀតគឺយើងយកអានេះបោះទៅអង្គទី2ហ៎អានេះយើងបោះវាទៅអង្គទី2គឺបានទៅជា 5m អានេះបោះទៅជាអង្គទី2វាទៅជាបូក4ណាបាទព្រោះមុខនេះសញ្ញាដកឥឡូវខ្ញុំសេនេះម្ដងទៀតណាបាទអញ្ចឹងយើងបានប៉ុណ្ណឹងណាដល់ពេលយើងទាញរកតម្លៃតម្លៃ x បាទទាញរកតម្លៃ x បាទឥឡូវយើងពិភាក្សាវាមកឥឡូវពិភាក្សាសិនណា យើងពិភាក្សាព្រោះយើងទាញឃើញប៉ុណ្្នឹងហើយអញ្ចឹងសម្រាប់សមីការនេះគឺសមីការដេរីវេទី1យើងពិភាក្សាតម្លៃ m នេះនៅមុខកញ្ញាត់បាទអញ្ចឹងយើងមើលថាបើសិនជា m វាមានករណី2ករណី m ស្មើ0អញ្ចឹងបើសិនណា m ស្មើ0យើងមើលសមីការហ្នឹង5គុណជាមួយនឹង0បាទគុណជាមួយនឹង x ស្មើនឹង5គុណជាមួយនឹង0បូកឲ្យ4ឃើញទេបាទ អានឹងយើងទៀងផ្ទាត់សមីការណាពេលណាដែលយើងសិក្សាពីតម្លៃ parameters m នឹងយើងទៀងផ្ទាត់សមីការមកតើសមីការនឹងវាតើជាយ៉ាងណាវាមានឬឬក៏គ្មានឬបាទអញ្ចឹងយើងមើល5គុណជាមួយ0 0 0គុណនឹង x 0 lain ហ្នឹង0 0ស្មើនឹងអានេះ5គុណនឹង0 0 + 4បាទអញ្ចឹង4យើងមើល0ស្មើ4អត់ទេមិនយ៉ាងឯង បាទសិនជាអត់មានន័យថាបើ m ស្មើ0នឹងសមីការនឹងគឺមានរឹសបាទយើងអាចសរសេរបានថាសមីការគ្មានរឹសកន្លែងនេះគឺយើងចាត់ទុកវាជាក្រដាសព្រៀងចោះសម្រាប់ការសរសេរយើងអត់សរសេរវាចូលទេណាបាទយើងទុកវាជាក្រដាសព្រៀងអញ្ចឹងយើងលុបចោលទៅកន្លែងហ្នឹង អានិករណីមួយទៀតកណីបើ m នេះខុសពី0បាទ m ខុសពី0នោះអញ្ចឹងបើ m នឹងខុសពី0អញ្ចឹងយើងអាចដល់ថាតម្លៃ m នឹងស្មើប៉ុន្មានទេឲ្យតែខុសពី0វាអាចស្មើនឹងវិជ្ជមានឬអាចអាចទៅជាអវិជ្ជមានតោះទៅពេលយើងទាញរកតម្លៃ x យើងបោះ 5m នេះទៅអង្គទី2អញ្ចឹងយើងបានទៅជា 5m + 4 ចែកឲ្យ5 5m អាហ្នឹងគឺជាដំឡៃរបស់សមីការវាជារឹសរបស់សមីការណា x ស្មើប៉ុណ្ណឹងជារឹសរបស់សមីការនៅពេលណាដែល m នេះខុសពី0បាទ m នេះខុសពី0បើ m ខុសពី0នោះ x ស្មើ 5m + 4ចែក5បាទអញ្ចឹងយើងចុងក្រោយគឺយើងពន្យល់សាបានប៉ុណ្ណឹងណាបាទអញ្ចឹងសម្រាប់លំហាត់ប្រមាងទី bà bay về dưới cứ ban mình chọc hai bà ok